ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសចាស់ចំអិនញ៉ាំជួបជុំគ្រួសារក៏បានចំអិនញ៉ាំសម្រាប់ជាពិធីជប់លៀងផ្សេងៗក៏បានដែរណាបងប្អូនមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺមាន់ឆាង៉ាំងើឆ្ងាញ់ពិសេសណាចាសូមអញ្ជើញមកទស្សនាវិធីចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំពិសេសគឺក្រូចង៉ាំងើណាបងប្អូនចាហើយមានជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសនិងស្លឹកក្រូចចាជាមួយនឹងប្រេងខ្យងទឹកត្រីទឹកស៊ីអ៊ីវចាជាមួយនឹងអំបិលខ្នុរស្ករសនាងខ្ញុំក៏មានបន្ថែមជាមួយនឹងអំបិលទុំចាចុងក្រោយនោះគឺស្លឹកខ្ទឹមណាចាសម្រាប់មាន់វិញគឺថ្ងៃនេះនាងខ្ញុំប្រើតែពាក់កណ្ដាលទេចាជាមួយនឹងគ្រឿងក្នុងមាន់ណាចាសម្រាប់សាច់មាន់នេះដែរគឺនាងខ្ញុំកាប់ដុំប៉ុនៗនេះណាបងប្អូនចាមិនតូចពេកហើយក៏មិនធំពេកដែរចាឲ្យបងប្អូនណាអាចកាប់ដុំតូចឬក៏ជាដុំធំទៅតាមចំណង់ចំណូលចិត្តណាសម្រាប់ស្លឹកក្រូចសើចគឺនាងខ្ញុំយកទ្រនុងកណ្ដាលចេញណាបងប្អូនចានេះគឺគល់ខ្ទឹមចាបន្តមកគឺនាងខ្ញុំត្រៀមជាមួយនឹងខ្ទឹមសចិញ្ច្រាំណាចាបន្តមកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាក្តៅបងប្អូនចាហើយសម្រាប់ប្រេងឆានេះដែរគឺយើងប្រើរៀងច្រើនណាចាដើម្បីបំពងសាច់មាន់សិនណាចាបន្ទាប់ពីប្រេងឆាក្តៅហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមយកសាច់មាន់នេះមកដាក់បំពងដើម្បីឲ្យឆ្អិនបន្តិចណាបងប្អូនតែយើងកុំបំពងឲ្យក្រៀមពេកណាចាយើងដាក់បំពងសាច់មាន់ហ្នឹងឲ្យរៀងឆ្អិនបន្តិចទើបយើងបន្ថែមជាមួយនឹងខ្ទឹមសនិងខ្ទឹមក្រហមចូលណាចាឥឡូវនេះសាច់មាន់របស់នាងខ្ញុំគឺបំពងឆ្អិនប៉ុណ្ណេះគឺល្មមចាអញ្ចឹងយើងចាប់ផ្ដើមស្រង់សាច់មាន់របស់យើងហ្នឹងទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាក្តៅណាបងប្អូនចាទើបដាក់ខ្ទឹមសចិញ្ច្រាំហ្នឹងជាមួយគល់ខ្ទឹមនិងជាមួយនឹងស្លឹកក្រូចសើចហ្នឹងចូលឆាឲ្យឈ្ងុយសិនណាចាបន្ទាប់មកគឺបន្ថែមសាច់មាន់ដែលយើងបានបំពងអំបញ្ញមិញនេះចូលចាចាដែលបន្ថែមគ្រឿងផ្សំមានទឹកត្រី1ស្លាបព្រាបាយទឹកស៊ីអ៊ីវកន្លះស្លាបព្រាបាយអំបិលខ្នុរកន្លះស្លាបព្រាបាយជាមួយនឹងប្រេងខ្យង1ស្លាបព្រាបាយចាសម្រាប់ស្ករសវិញនេះខ្ញុំប្រើ1ស្លាបព្រាបាយកន្លះចាតោះមកយើងឆាសាច់ហ្នឹងឲ្យចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងសិនណាចាបន្តមកគឺបន្ថែមទឹកក្រូចង៉ាំងើប្រហែល1ស្លាបព្រាបាយកន្លះចាហើយនេះខ្ញុំបន្ថែមជាមួយនឹងទឹកអំបិលទុំបន្តិចដើម្បីឲ្យឆារបស់យើងគឺមានរសជាតិជូរអែមឆ្ងាញ់ណាបងប្អូនចាយើងឆាសាច់ឲ្យចូលជាតិបន្តិចបងប្អូនទើបនឹងខ្ញុំបន្ថែមជាមួយនឹងទឹកយើងធម្មតាហ្នឹងកន្លះកូនចានចង្កឹះណាចាគឺយើងធ្វើការឆាសាច់ហ្នឹងឲ្យចូលជាតិជាមួយគ្នាសិនណាបងប្អូន ចាទើប
បនាងខ្ញុំបន្ថែមជាមួយនឹងក្រូចងាំងើចាចាសម្រាប់មុខម្ហូបពិសេសឆាមាន់ងាំងើរបស់នាងខ្ញុំគឺរួចរាល់ហើយណាបងប្អូនចាបន្ថែមតែជាមួយនឹងស្លឹកខ្ទឹមបន្តិចទៅគឺជាការស្រេចតែម្ដងណាចាឆាឆ្អិនរួចហើយគឺរៀបចំដួសដាក់ចានដើម្បីញ៉ាំជាមួយក្រុមគ្រួសារណាបងប្អូនចាសម្រាប់មុខម្ហូបនេះគឺឆ្ងាញ់មែនតែនបងប្អូនអាចសាកល្បងចម្អិនញ៉ាំបានតែនេះតែឆ្ងាញ់ជាប់ចិត្តណាចាហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ